លោកគ្រូខ្ញុំភ្លេចយកជាមួយនឹងឯកសារចាស់ៗមកនឹងលោកគ្រូអាច check មើល system បានទេ គ្រូអត់មាន system ផងហ្នឹង លោកគ្រូអ្នកគ្រូបាយបារម្ភទេចំណាយតែ250ដុល្លារជាមួយនឹងក្រុមហ៊ុន TSD លោកគ្រូអ្នកគ្រូនឹងបានជាមួយនឹងប្រព័ន្ធគ្រប់គ្រងមន្ទីរពេទ្យឆ្លាតវៃរបស់ក្រុមហ៊ុន TSD យកទៅប្រើហ្មងសម្រាប់លោកគ្រូអ្នកគ្រូដែលកំពុងបើកជាមួយនឹងមន្ទីរពេទ្យពហុព្យាបាលបន្ទប់ពិគ្រោះជំងឺ clinic កែសម្ផស្សពេទ្យធ្មេញឬក៏ pharmacy នៅកត់ឯកសារអ្នកជំងឺដោយដៃឬក៏ដាក់ក្រដាសទៀនមែនចុះបើសិនជាឯកសារនឹងដាច់លហៃឬក៏រលត់ឬក៏បាត់អញ្ចឹងឯកសារអ្នកជំងឺទាំងអស់នឹងមិនបាត់ទេព្រោះយើងមានបទពិសោធន៍ក្នុងការផ្គត់ផ្គង់ជាមួយនឹងប្រព័ន្ធគ្រប់គ្រងមន្ទីរពេទ្យឆ្លាតវៃនេះរួចហើយមានមន្ទីរពេទ្យជាច្រើនមែនទែនដែលកំពុងតែប្រើប្រាស់ជាមួយនឹងប្រព័ន្ធគ្រប់គ្រងពីខាងយើងទៅមិនថាមន្ទីរពេទ្យពហុព្យាបាល clinic កែសម្ផស្សឬក៏ពេទ្យធ្មេញទេនឹងមានមន្ទីរពេទ្យជាច្រើនទៀតដែលកំពុងតែប្រើប្រាស់ជាមួយនឹងប្រព័ន្ធរបស់ខាងយើងប្រព័ន្ធពួកយើងគឺសម្រួលទៅលើការងាររបស់លោកគ្រូអ្នកគ្រូគឺច្រើនមែនទែនដូចជារបាយការណ៍អ្នកជំងឺការវិនិច្ឆ័យអ្នកជំងឺឬក៏ព័ត៌មានរបស់អ្នកជំងឺដូចជា OPD និង IPD គ្រប់គ្រងទៅលើស្តុកថ្នាំនិងការចេញថ្នាំគ្រប់គ្រងសម្ភារៈប្រើប្រាស់ដូចជាឡានសង្គ្រោះឬក៏គ្រឿងបរិក្ខារផ្សេងផ្សេងៗហើយនឹងមានមុខងារសំខាន់ផ្សេងផ្សេងៗជាច្រើនទៀតដែលលោកគ្រូអ្នកគ្រូត្រូវការដូចជាការគ្រប់គ្រងទៅលើ commission ការគ្រប់គ្រងទៅលើធនធានមនុស្សម៉ោងចេញម៉ោងចូលប្រាក់បៀវត្សឬក៏អីផ្សេងផ្សេងៗគឺយើងមានច្រើនជាពិសេសលោកគ្រូអ្នកគ្រូអាចគ្រប់គ្រងទៅលើចំណូលចំណាយរបស់មន្ទីរពេទ្យទាំងមូលបានច្បាស់លាស់មែនទែនហើយលោកគ្រូអ្នកគ្រូនឹងទទួលបានសារទៅ Telegram ភ្លាមភ្លាមៗរាល់ពេលដែលមានការទូទាត់ប្រាក់ដូច្នេះបើសិនជាលោកគ្រូអ្នកគ្រូដែលកំពុងតែបើកជាមួយនឹង clinic ឬក៏ពហុព្យាបាលឬក៏អ្វីផ្សេងផ្សេងៗដែលកំពុងតែមានភាពស្មុគស្មាញហើយចង់ប្រើប្រាស់ជាមួយនឹងប្រព័ន្ធគ្រប់គ្រងមន្ទីរពេទ្យឆ្លាតវៃរបស់ក្រុមហ៊ុន TSD អាចទំនាក់ទំនងមកកាន់ក្រុមការងារជំនាញរបស់យើងឥឡូវនេះ។